ឃើញមន្ត្រីពាក់ព័ន្ធតាក់ទងនឹងប្រធានបទក្តៅមួយតាក់ទងនឹងការកាយលូដូចជាមានអ្នកសារព័ត៌មានសួរណាកាយផ្លូវដាក់លូអញ្ចឹងហើយដល់អញ្ចឹងទៅមានការបកស្រាយពីមន្ត្រីពាក់ព័ន្ធអញ្ចឹងយើងក៏មិនលើកឈ្មោះថាមន្ត្រីអ្នកណាអ្នកណាដែរប្រហែលថាឥឡូវនេះកំពុងតែផុសក្នុងបណ្ដាញសង្គមហើយការបកស្រាយរបស់គាត់ហ្នឹងគាត់យោងទៅលើអាផ្លូវមួយខ្សែដែលយើងឃើញនៅក្នុងវីដេអូហ្នឹងថាជាផ្លូវខ្នងតនុបដែលបានរៀបចំធ្វើផ្លូវហ្នឹងតាំងពីសម័យអៃដមជាសភារានៅជាច្បាយក្រុងអញ្ចឹងណាហ្នឹងឯងដោយសារតែផ្លូវហ្នឹងវាធ្វើថ្មីអញ្ចឹងលូវាមិនទាន់មានដាក់គេដាក់លូវាតូចវាមិនទាន់លក្ខភាពនឹងទឹកហូរដូចនេះពេលដែលធ្វើផ្លូវថ្មីហ្នឹងត្រូវការកាយដាក់លូខ្ញុំចង់និយាយបន្តិចតកតងទៅនឹងរឿងកាយផ្លូវឲ្យដាក់លូនោះខ្ញុំមិនមែនជាអ្នកមានជំនាញពាក់ព័ន្ធទៅនឹងខាងសាធារណកាយទេប៉ុន្តែខ្ញុំមើលឃើញអំពីប្រព័ន្ធនៃការធ្វើការរបស់មន្ត្រីរដ្ឋាភិបាលយើងជាពិសេសស្ថាប័នក្រសួងក្រមចំណុះរដ្ឋាភិបាលបើនិយាយពីរឿងអាកាយផ្លូវឲ្យដាក់លូនោះគឺច្រើនជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាយើងវាជាស្ថានភាពស្មុគស្មាញមួយដែលមន្ត្រីពាក់ព័ន្ធកែមិនចេញឥឡូវយើងនិយាយអំពីការដាក់លូនឹងតិចទៀតយើងនិយាយអំពីផលប៉ះពាល់នៃប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងតាក់ទងទៅនឹងការរស់នៅក្បែរចំផ្លូវនឹងប្រទេសយើងជាប្រទេសមួយបើនិយាយពីទីក្រុងយើងអត់ធំទេទីក្រុងរបស់យើងនេះបើប្រៀបទៅទីក្រុងបាងកកវិញมันបានគេហៅថាមួយចំណិតបាងកកផងបើនិយាយចំបាងកកលាតសន្ធឹងប្រហែលជា70 80គីឡូដីកាលពីខ្ញុំនៅឆ្នាំ94 95បាងកកទំហំវា48គីឡូដីគាត់នៅមកវិលបាងកកជាប់ពីនគរបឋមទៅសមុទ្រប្រកានជាប់ចង់រហូតមកដល់ក្បែរដែនដែនព្រំប្រទល់ឆាក់ជើងសៅទីក្រុងដ៏ធំមួយរបស់គេអាចរៀបហេដ្ឋារចនាសម្ព័ន្ធមួយបានយ៉ាងស្អាតគឺគេរៀបចំប្រព័ន្ធលូទឹកពួកអីស្វល់សបាយនោះនៅមកនិយាយចំយើងមិនតសើប្រទេសគេទេប៉ុន្តែនៅពេលឃើញប្រទេសគេធ្វើអញ្ចឹងរីចម្រើនអញ្ចឹងយើងចង់បានអារបៀបប្រទេសគេនឹងយកមកធ្វើក្នុងប្រទេសយើងដែរខ្មែរកាលណាចាប់ដើមនិយាយស្អីទៅជាថឹងលើកតសើតាប្រទេសគេផ្សេងមកបង្អាប់អាប្រទេសខ្លួនឯងអាយើងនិយាយចំណុចកន្លែងហ្នឹងហើយដែលយើងមិនព្រមទទួលស្គាល់ការពិតហ្នឹងអ្វីដែលអត់ហ្នឹងគឺអត់បោះចោលទេអ្វីដែលគេខ្លាំងហ្នឹងមិនយកតាមគេទេឲ្យតែយើងចាប់ដើមនិយាយពុបគឺដល់ថាបង្អាប់ប្រទេសខ្លួនឯងលើកតសើប្រទេសគេចុះអាល្អល្អហ្នឹងមិនបានយើងមិនយកមកនៅតែខ្លាចអន់ដល់ណាទៀតអាចរិតតែខ្លាចអន់ហ្នឹងហើយដែលមន្ត្រីខ្មែរយើងឲ្យតែចេញនិយាយឲ្យតែចេញបកស្រាយពុបគឺដូចជីកង់កាត់ដីខ្សាច់ចឹងហើយចឹងថាខ្ញុំវាយប្រហារឲ្យតែចេញមកពាក់ព័ន្ធនឹងការបកស្រាយស្អីសំណួររបស់អ្នកកសែតឬក៏គេសម្ភាសអីហ្នឹងគឺចេញមកនិយាយដូចមិនដែលឃើញមានអ្នកសារតោសោះអ្នកសារតោតែមន្ត្រីរបស់គណៈបកប្រជាជននោះក៏អត់ហ៊ានរិះគន់អត់ហ៊ាននិយាយតែសម្រាប់អ្នកគេប្រឆាំងវិញគាត់តែចេញសម្ដីនិយាយមកគឺរិះគន់ព្រាតពេញបណ្ដាញសង្គមយើងទៅអាឯងនេះវានៅផ្លូវកដាលណាស្ដាប់ទៅទើសតិចឥឡូវថាផ្លូវនោះដែរកំពុងរិះគន់នោះផ្លូវនោះថាធ្វើតាំងពីសម័យអៃដមជាសភារានៅកាន់ជាអភិបាលក្រុងហ្នឹងហើយហើយផ្លូវនោះប្រជាជននឹងវាយកដីចំណីផ្លូវនោះធ្វើជាកម្មសិទ្ធិរដ្ឋាភិបាលត្រូវប្រមាលមើលរដ្ឋាភិបាលត្រូវប្រមាលមើលទីហោះឥឡូវគេថាឆ្នាំ2050ប្រាក់ខែប្រជាពលរដ្ឋនឹងកើនឡើងចំនួនប៉ណ្ណេះក្នុងមួយខែនេះគិតពីពេលបច្ចុប្បន្នបើអ្នកប្រមាលមើលអំពី2050ថាប្រាក់ខែប្រជាជនវាមានចំនួនទីហោះរបស់ខែវាបាន1000ដុល្លារតើពេលបច្ចុប្បន្ននេះរដ្ឋាភិបាលកំពុងធ្វើអីកំពុងធ្វើអីត្រូវគិតពីឥឡូវណាបើគិតដល់2050វារយៈពេលឥឡូវ2020វាសល់ប្រហែលឆ្នាំទៀតទេជិត20ឆ្នាំទៀតត្រូវគិតពីពេលបច្ចុប្បន្នថាធ្វើអីដើម្បីឲ្យវាដល់ដល់2050ហ្នឹងវាបានកំណើនប្រាក់ខែកើនចឹងហើយបើស្ថានភាពបច្ចុប្បន្នវានៅតែប៉ុណ្្នឹងទេវាជួបបីអា2050ទៅដល់ទៀតក៏បាត់រហាមជាងអាពេលបច្ចុប្បន្នផងពីព្រោះវានៅជាហានគីងគក់ពេលឥឡូវហ្នឹងប្រមាណមើលអំពីការរីកចម្រើនហេដ្ឋារចនាសម្ព័ន្ធកុំបន្ទុកបដាក់ទៅលើតែច ਵਾਈ ក្រុងចាស់ឬក៏អ្នកណាកាន់អំណាចមិនមែនទេត្រូវសូណារីយ៉ូហ្នឹងបើនិយាយចំខ្ញុំមិនមែនបន្ទុកបដាក់ទេណាកំហុសគឺអាចថាបិចាត់ទុកថាកំហុសរបស់គណៈបកកាន់អំណាចហេតុអីបានយើងនិយាយចឹងដោយសារតែទី1
អត់មានអ្នកណាឡើងកាន់ណាជំនួសទេតាំងពី79មកមានតែគណៈបព្វហ៊ុនពេជ្រមួយដែលកាន់នៅក្នុងរយៈពេល7 3ឆ្នាំនៅក្នុងឆ្នាំ93 94 95 96មក97ហ្នឹងកើតរឿងចំនួននេះហ្នឹងដូច្នេះតួនាទីបន្ទុកហ្នឹងគឺធ្លាក់លើគណៈបព្វជិជនដែលកាន់អំណាចតាំងពីពេលនោះមកត្រូវរៀបចំហេដ្ឋារចនាសម្ព័ន្ធទៅមើលអាប្រព័ន្ធហ្នឹងថាវារីចម្រើនរបៀបម៉េចខ្ញុំទៅទួលស្គាល់អំពីការរីចម្រើនរបស់ស្រុកទេបើមើលមើលដឹងតាថាស្រុកទេវាត្រូវទៅមុខរបៀបហេដ្ឋារចនាសម្ព័ន្ធកើតមនុស្សកើតឡើងអាផ្ទះសម្បែងក៏វាកើតដែរហើយចឹងរដ្ឋខ្លួនឯងទៅទប់ស្កាត់កុំដល់ពេលចឹងហ្នឹងកាលសម័យអាយដាមជាសភារានៅផ្ទះប្រជាជនវាមានតិចហើយធ្វើផ្លូវក៏តូចដែរដោយសារអីយល់ថាប្រជាជននៅតាមផ្លូវហ្នឹងវាតិចចុះមិនប្រមាណមើលថា10ឆ្នាំទៅមុខទៀតវាមានប្រជាជនកើតប៉ុណ្ណាមនុស្សកើតប៉ុណ្ណាអាហ្នឹងជាកំហុសជាកំហុសរបស់រដ្ឋាភិបាលជាកំហុសរបស់មន្ត្រីរដ្ឋាភិបាលដែលមិនប្រមាណមើលអំពីប្រទេសជាតិថារីចម្រើនដល់កម្រិតណាក្នុងកម្រិតមួយណា10ឆ្នាំទៅមុខវាស្អីទុកចំណៃផ្លូវរបៀបម៉េចសម្រាប់ធ្វើអាលូហ្នឹងដល់ពេលអញ្ចឹងទៅធ្វើលូក៏ថាធ្វើលូពេលតែធ្វើលូទៅចំដីប្រជាពលរដ្ឋធ្វើអត់កើតហ៎ជាកម្មសិទ្ធិរបស់ប្រជាជនយើងទៅចាក់លូមុខផ្ទះគាត់ឬក៏យកដីរបស់គាត់អត់បានហើយយើងត្រូវមានកម្រិតប៉ុណ្ណាភូមិបាលតាក់ទងទៅនឹងភូមិបាលមានន័យថាប្រជាជនត្រូវមានកម្រិតប៉ុណ្ណាក្នុងការដែលធ្វើផ្ទះលយមកមុខណាហ្នឹងហើយហើយរដ្ឋត្រូវទុកផ្លូវប៉ុណ្ណាមិនបដ້ອຍទៅតាមចិត្តប្រជាជនប្រទេសកម្ពុជាខ្ញុំនិយាយកាត់ចោលកន្លែងហ្នឹងមើលខ្ញុំនិយាយឲ្យដល់នៃកន្លែងហ្នឹងខ្ញុំចង់បញ្ជាក់ប្រាប់ប្រជាជនថាប្រទេសកម្ពុជាជាប្រទេសមួយដែលអត់មានចំប្រទេសកម្ពុជាជាប្រទេសដែលមានតែភ្នែកមានតែច្រមុះមានតែមាត់មានតែចកាមានតែថ្ងាស់ហើយនឹងប៉ុន្តែអត់ចំទេហេតុអីបាទខ្ញុំនិយាយអញ្ចឹងបងប្អូនទៅពិចារណាប្រទេសកម្ពុជាអត់មានចំទេចិញ្ចើមនេះមិនមែនជាចិញ្ចើមរបស់មនុស្សទេប្រទេសកម្ពុជាជាប្រទេសដែលអត់ចិញ្ចើមគឺអត់មានចំផ្លូវណាទីក្រុងភ្នំពេញឬក៏ទីក្រុងផ្សេងផ្សេងដែលធ្វើនៅក្នុងប្រទេសកម្ពុជាយើងនេះភាគច្រើនគឺអត់ចំដោយសារអីអាចចិញ្ចើមនេះវាមិនមែនជារបស់រដ្ឋចិញ្ចើមនេះវាខ្ល้ายទៅជាកម្មសិទ្ធិរបស់ឯកជនតែគេលក់ដូរអញ្ចឹងទៅគេលុយមកលើអញ្ចើមផ្លូវប្រព័ន្ធរដ្ឋបាលឬក៏សាលាអរិញក្រុងសាលាខេត្តអីនឹងអត់មានជួលគ្រប់គ្រងអាហ្នឹងទេណាអាចអញ្ចើមផ្លូវនោះធ្វើសម្រាប់ឲ្យមនុស្សដើរប៉ុន្តែគេលុយមកលក់ដូរពេញអញ្ចើមផ្លូវនឹងជាប្រទេសអត់អញ្ចើមណាហ្នឹងហើយហើយយើងមិនមែនថាប្រទេសផ្សេងផ្សេងគេមានឬក៏អញ្ចឹងទេប៉ុន្តែគាត់ថាយើងចង់និយាយអំពីប្រទេសយើងប្រៀបធៀបជាមួយប្រទេសក្បែរខាងប្រទេសយើងអត់អញ្ចើមគ្មានផ្លូវដើរទេបងប្អូនអាផ្លូវដើរនឹងសិតកន្លែងលក់ដូរទាំងអស់វាធ្វើរោងមកបិទតែវាអាងអាហ្នឹងផ្ទះវាមុខផ្ទះវាប្រើពាក្យវាទៅអាមនុស្សខូចមនុស្សអាក្រក់ណាវាអាងដល់ផ្ទះរបស់វាឯងចតឡានតាមបន្តិចមុខផ្ទះវាហ្នឹងអត់ទិញរបស់វាទៅទិញកន្លែងផ្សេងអត់បានហើយអាឡានយើងបងពុនទៀតរឿងនេះមិនដែលមានតែណានិយាយទេមានតែខ្ញុំមួយចាញ់និយាយចាស់យើងបាយទល់ម៉ូតូឈប់ពឹបពីសួនឈប់ស្អីមុខផ្ទះវាណាកន្លែងវារស់ស៊ីតើទីកន្លែងណាដែលជាទីកន្លែងសាធារណៈដែលយើងអាចចតឡានចតម៉ូតូបានបើមុខផ្ទះអ្នកធំវិញដាក់សាផ្លាកហាមចតហើយដាក់ផ្លាកហាមចតកន្លែងណាកន្លែងផ្លូវសាធារណៈនឹងអត់ឲ្យគេចតទេហើយគេនឹងបង់ពន្ធផ្លូវគេនឹងបង់ពន្ធមួយឆ្នាំមួយឆ្នាំរាប់រយដុល្លារដល់ពេលឯងយកអាដីមុខផ្ទះឯងនឹងធ្វើជាកម្មសិទ្ធិហើយអាលើផ្លូវជាតិហ្នឹងណាកន្លែងហ្នឹងណាគួរកែលម្អកន្លែងហ្នឹងណាជាពិសេសគឺមិនត្រូវក្លាក់ក្លាក់ធំធំហ្នឹងហ្មងនិយាយអស់គេណាមុខផ្ទះគាត់ទៅច្រឡំទៅចតឡានបាននេះដាក់សាស្វាហាមចតហើយផ្លូវសាធារណៈហ្នឹងបើថាយើងចតលើអាចើមផ្លូវដែលមានអាការូឡាហ្នឹងទៅតែថាយើងថាអាហ្នឹងកម្មសិទ្ធិគាត់ចាក់ធ្វើមុខផ្ទះគាត់អីចឹងទៅកម្ពុជាជាប្រទេសមួយដែលពិបាកគ្រប់គ្រងខាងផ្នែកប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធឃើញទេចុងក្រោយលូមានយកទៅដាក់នៅកង្គៀនណាបានដាក់លូគៀនណាបានទេពីព្រោះដាក់លូគៀនទៅមកអីរត់ខ្លាចប្រជាពលរដ្ឋធ្វើដល់រត់ហើយនៅខ្លាចអំណាចប្រជាពលរដ្ឋអត់ហ៊ានជាមួយនឹងអំណាចរបស់ប្រជាពលរដ្ឋទេឲ្យកម្មសិទ្ធិឯកជនចូលមកយកដីនឹងទាំងអាផ្ទះអ្នកមានទាំងអាផ្ទះអ្នកក្រទាំងផ្ទះអ្នកធំនៅផ្លូវហ្នឹងឯងអូផ្ទះអញចំកន្លែងខ្សែហ្នឹងកុំមកញីញ៉ៃកុំមកធ្វើអីលុយចូលឯអត់បានទេចាំបាច់មន្ត្រីសាធារណការហ្នឹងត្រូវនាំគ្នាទៅជីកកដាលផ្លូវចឹងទៅ
អាហ្នឹងយើងនិយាយអញ្ចឹងអារឿងយើងនិយាយយើងចង់បាញ់ឈ្មោះទៅលើថាមិនហ៊ានឲ្យប៉ះពាក្យដីរបស់ឯកជនទេមិនហ៊ានប៉ះពាក្យរបស់ដីប្រជាជនទេណាហ្នឹងហើយដាក់លូក្នុងដីដែលគៀនផ្លូវហ្នឹងវាអត់កើតពីព្រោះកន្លែងហ្នឹងជាកម្មសិទ្ធិរបស់គេអស់ហើយហ្នឹងដល់អញ្ចឹងទៅមកនាំគេជីកកដាលខ្នល់ហ្នឹង1និងទី2និយាយអំពីការដាក់លូមន្ត្រីពាក់ព័ន្ធក្នុងការធ្វើផ្លូវសាធារណៈមួយគឺអត់ស៊ីចង្វាក់គ្នាទេបងប្អូននៅស្រុកគេមានបណ្ដាញគេឥឡូវផ្លូវនឹងខ្សែផ្លូវលេខ210ខ្ញុំនិយាយចាស់កាលណាគេចង់ធ្វើផ្លូវគេត្រូវជូនដំណឹងថ្មីត្បិតថាយើងទទួលមកការបានតែធ្វើផ្លូវក៏ដោយប៉ុន្តែយើងមិនអាចមកការទាំងដាក់លូបានទេយើងត្រូវជូនដំណឹងទៅអាផ្នែកណាមួយដែលជាអ្នកផ្នែកដាក់លូនឹងអាហ្នឹងបើសិនជាក្នុងករណីយើងមកការទៅវាអត់បានយើងនិយាយឲ្យវាត្រូវតាមប្រព័ន្ធច្បាប់ណាដល់អញ្ចឹងយើងជូនដំណឹងថានេះខ្ញុំចូលទៅធ្វើផ្លូវហ្នឹងអ្នកឯងត្រូវទៅដាក់លូឲ្យហើយអ្នកឯងត្រូវចូលទៅដាក់លូឲ្យហើយដាក់កម្រិតប៉ុណ្ណាក៏ដោយស្រេចឯងខ្ញុំដឹងតែទៅធ្វើផ្លូវហើយដល់ពេលប្រព័ន្ធស្រុកខ្មែរយើងអត់ស៊ីចង្វាក់គ្នាទេដោយទឹកហិញប្រេងហ្នឹងមន្ត្រីរដ្ឋាភិបាលក្រមស្ថាប័នមួយមួយហ្នឹងគឺគ្មានចេះវាយបណ្ដាញគ្នាទេធ្វើអីធ្វើទៅអត់ខ្វល់ទេបើសំខាន់ធ្វើអីចាំអញទៅគោះអញទៅកាយបំផ្លាញលុយជាតិណាចាក់ស៊ីម៉ងលើអាហ្នឹងចឹងទៅអស់5ដល់10លានរៀលទៅគោះអាស៊ីម៉ងហ្នឹងចេញទៅដូចគោះអា5ដល់10លានរៀលហ្នឹងចោលអញ្ចឹងដាក់លូឲ្យបានយកអា15លានរៀលហ្នឹងទៅគ្របពីលើទៀតអញ្ចឹងមានតែ1គុណជា2ណារឿងអស់នេះណាបងប្អូនមិនដែលមានអ្នកណាធ្វើរបៀបស្រុកខ្មែរទេមន្ត្រីពាក់ព័ន្ធត្រូវកែអត្តចរិតនិងរបៀបនៃការធ្វើការកន្លែងនឹងចេញផ្ទះមុននឹងគេធ្វើគេត្រូវបង្កប់ទៅយកទឹកចូលហើយចុះអ្នកឯងចង់ធ្វើម៉េចចុះអ្នកឯងត្រូវធ្វើម៉េចអ្នកឯងធ្លាប់កសាងផ្ទះថ្មផ្ទះវិឡាហ៎ណាពេលដែលគេចាប់ដើមធ្វើផ្ទះហើយបានអ្នកឯងទៅវាយជាងបំឯងឲ្យសូកចូលហ៎ណាអាហ្នឹងត្រឹមត្រូវហើយចេញមកបកស្រាយយកទៅធូខ្សុយដាក់បន្ទុកទៅលើដល់មេដឹកនាំចាស់ដាក់បន្ទុកទៅលើមេដឹកនាំអតីតមេដឹកនាំចឹងទៅកាលសម័យឯដំជាសភារានៅផ្លូវតូចណាហ្នឹងហើយគិតថាផ្លូវតូចនឹងដាក់លូបដោះអសន្នប៉ណ្ណេះប៉ណ្ណេះត្រូវគិតអ៊ីម៉ាសនេះគិតថាក្បាលត្រូវគិតថាអនាគតទៅមុខមនុស្សវារីកប៉ុណ្ណាហេដ្ឋារចនាសម្ព័ន្ធវាត្រូវពង្រីករបៀបម៉េចស្ទះចរាចរណ៍របៀបម៉េចបើមិនគិតធ្វើពីពេលបច្ចុប្បន្ននេះហើយ2050ក៏នៅតែពិបាកដែរខ្ញុំនិយាយអញ្ចឹងមិនបាច់គិតទៅ2050ប្រជាជននឹងមានកំណើនកើននៃប្រាក់ខែមែនទេកសាងពីពេលបច្ចុប្បន្ននេះទៅបើពេលបច្ចុប្បន្ននេះអញ្ញាអញ្ញាទៅដល់50នោះហីសើមនុស្សចាស់មួយចំនួនងាប់អត់ទៅអញ្ញាអញ្ញាលើដើមក្មេងៗឡើងមកមានអីទៀតធ្វើទៅតាមរបៀបដូចស្ទាវធ្វើរបៀបតាមបែបយុវវ័យណាតាមបែប style នេះ style នោះទៀតវេទនាក្នុងការរស់នៅដូច្នេះទៅគិតអាហ្នឹងណារដ្ឋគ្មានអំណាចសំបីតែបន្តិចនៅស្រុកគេបងប្អូនផ្លូវសាធារណៈអ្នកគ្មានសិទ្ធិយកស្អីមកដាក់សំបីបន្តិចមិនថាអ្នកឯងធំប៉ុណ្ណាសមត្ថភាពភាពស្មើគ្នាអ្នកធំប៉ុណ្ណាក៏ដោយជិះទៅទៅស៊ីកាទៀវចូលស៊ីគេយើងបាច់ប្រៀបធៀបទៅស្រុកអាមេរិកកាំងបារាំងអង់គ្លេសណាយើងប្រៀបធៀបតែនៅស្រុកថៃបានហ្នឹងធំប៉ុណ្ណាក៏ដោយហាងប៉ុណ្ណាក៏ដោយនាយករដ្ឋមន្ត្រីសិង្ហបុរីក៏ចូលទៅឈរតម្រង់ជួរជាមួយគេស៊ីដែរហើយសួរមើលស្រុកខ្មែរយើងធ្វើប្រព័ន្ធអញ្ចឹងបានទេធ្វើអត់បានទេមានស្រុកខ្មែរយើងទេជាស្រុកមួយដែលហឹកហាក់ហឺហាខ្លាំងជាងគេស្រុកគេតែចូលទៅតម្រង់ជួរអ្នកឯងមកពីណារដ្ឋមន្ត្រីណាក៏ដោយចូលហាងគេជួរហ្នឹងអ្នកឯងជួរហ្នឹងធ្វើបានទេស្រុកខ្មែរធ្វើបានទេប្រព័ន្ធស្រុកខ្មែរនេះគឺជាប្រព័ន្ធបណិភណៈបតិបតៈអាពាក្យបណិភណៈបតិបតៈហ្នឹងគឺបងប្អូនដឹងហើយប្រព័ន្ធហ្នឹងដោះស្រាយអញ្ចឹងទេចូលទៅហាងកាទៀវណាមួយមិនបាច់អីត្រឹមច្បាយខេតបិទហាងកាទៀវចោលមែនទេនេះខ្ញុំនិយាយត្រង់ៗណាចូលទៅកន្លែងហាងណាមួយហ្នឹងគាត់តែយាមក្បែរហាងជិត20 30នាក់មែនទេនេះគឺអញ្ចឹងខុសពីស្រុកគេដូច្នេះហើយស្រុកគេប្រជាជនគោរពច្បាប់ណាគ្មានម៉ោអីណាយកច្បាប់មកទ្រាប់អង្គុយទេអាហ្នឹងចំណុចកន្លែងហ្នឹងបើកែលម្អបានបើរៀងប្រសើរបន្តិចតែកែល្អអត់បានទេគឺទៅហើយហេតុអីបានខ្ញុំនិយាយអញ្ចឹងពីមួយជំនាន់ទៅមួយជំនាន់មនុស្សវារៀនតាមផ្នត់កំណត់គ្នាណា
ហើយបងប្អូនសាដូចខ្ញុំនិយាយបងប្អូនសាមើលយកឡានទៅចតនៅសាអូអស័យមើលអាមុខផ្ទះគេរង់ស៊ីហ្នឹងថ្មីត្បិតតែអ្នកយល់ថាអាហ្នឹងជាផ្លូវសាធារណៈមែនទៅចតមើលលើសតែ10នាទីសួរគប់កញ្ចក់យើងបែកបែកកញ្ចក់យើងបែកហ្នឹងប្រព័ន្ធស្រុកខ្មែរធ្វើមិនទាន់បានទេបំបែកកន្លែងហ្នឹងអត់ទាន់បានទេប្រជាជនកម្ពុជាជាប្រជាជនអត់អញ្ចើមប្រទេសកម្ពុជាជាប្រទេសអត់អញ្ចើមខ្ញុំនិយាយអត់មានខុសទេតែមើលតិចថាខុសផ្ទះលុយមកមុខចឹងមានពេលខ្លះឆ្លោះគ្នាអាផ្ទះលើផ្ទះក្រោមក៏ដាក់អីវ៉ាន់ដាក់អីចឹងទៅអាខ្លះដាក់ហាមចតអាផ្ទះខ្លួនឯងបិទទ្វារហ្នឹងក៏ដាក់ហាមចតដែរច្បាប់វាធូរលងពេកសង្គមដែលក្រគឺជាសង្គមដែលមានទេសភាពរបៀបវណ្ណៈណែបងប្អូនគេហាងមួយចឹងទៅគាត់អ្នកយាម4 5អ្នកខ្ញុំនិយាយអស់គេចុះប្រទេសកម្ពុជាជាប្រទេសដែលមានបដិសន្តារកិច្ចខ្លាំងជាងគេបំផុតគឺកម្ពុជាហ្នឹងហើយហេតុអីបានយើងនិយាយចឹងចេញក៏គោរពចូលក៏គោរពនិយាយចំប្រទេសកម្ពុជាជាប្រទេសដែលប្រកបដោយគារវកិច្ចណាចូលហាងក៏មានឡានមនុស្សចាំអាយ៉ៃឡានចូលប្រទេសក្រគឺសបូរអ្នកបដិប្រាក់ចឹងបើប្រទេសអ្នកមានណាបាត់ចូលចូលទៅអញមិនខ្វល់ទេចេញមកវិញអាយ៉ៃចេញខ្លួនឯងអញខ្វល់ហើយប្រទេសយើងនេះដល់អង្គុយតើមានអ្នករត់ຕົកមកក្បែរអោនដល់នេបអនើបចឹងទៅភាសាអីបងសួរហឺតាមទួលគេមិនចង់មើលមុខផងអោឡានអាយ៉ៃចូលស្ទឹកតែអាយ៉ៃចូលអាយ៉ៃចេញអាយ៉ៃចេញយើងមកហើយអាយ៉ៃចេញនឹងទៀតសោកតាហ៊ានតាឡានក្នុងភ្នៅចេញពីហាងហ្នឹងហើយភ្លុំកាចែទាំងអស់កែអាហ្នឹងឲ្យបានប្រទេសកម្ពុជាបានសម្ដាប់ធ្លាប់ល្អតាហ៊ានតាមានភ្នៅចេញពីហាងហ្នឹងមួយហើយសន្តិសុខភ្លុំកាចែអត់ឲ្យគេមកទេទាំងដែលផ្លូវគេផ្លូវធ្វើចរាចរណ៍របស់គេផ្លូវត្រង់អតិភិបរបស់គេហ្នឹងទៅភ្លុំកាចែជួយឲ្យគេអែបគៀនហ្នឹងឲ្យម៉ុយគាត់ឲ្យភ្នៅគាត់ហ្នឹងចេញនេះប្រទេសអ្នកក្រគេសម្គាល់លើអញ្ចឹងប្រទេសអ្នកក្រគឺគេសម្គាល់ទៅលើប្រជាជនបដិបណៈបដិសន្តារកិច្ចគឺគេរវកិច្ចហ្នឹងរួចហើយគេឲ្យបាន4 500ឲ្យ1000អញ្ចឹងទៅនៅកាលទៀតណារបៀបប្រទេសអញ្ចឹងនៅកាលទៀតប្រទេសដែលខ្លាំងជាប្រទេសអ្នកមានប្រទេសហ៊ឺហាគឺជាប្រទេសដែលគ្មានអ្នកធ្វើការកបិកបុកទេអ្នកឯងត្រូវបើកហាងមួយអ្នកឯងទៅសុំច្បាប់អំពីអាជ្ញាធរដែនដីឬក៏សុំច្បាប់ពីរដ្ឋាភិបាលរដ្ឋាភិបាលឬអាជ្ញាធរសួរវិញថាអ្នកបើកហាងហ្នឹងអ្នកឯងមានកន្លែងចតឡានឬអត់គេសួរអញ្ចឹងអានេះសម្រាប់ប្រទេសថៃជាគោលមួយដែលខ្ញុំរស់នៅកន្លែងហ្នឹងយូរគេសួរថាពេលដែលបើកហាងហ្នឹងមានកន្លែងចតឡានត្រឹមត្រូវទេអត់មានឲ្យឡានភ្នៅស៊ីហ្នឹងទៅដើរចតតាមខ្នល់តាមអីញ៉ៃញ៉ៃអ្នកត្រូវមានចំណតឲ្យច្បាស់លាស់ដូច្នេះហើយបើក្នុងករណីអ្នកចង់បើកហាងអ្នកត្រូវរត់ទីចំណតឲ្យបានបើអត់រត់ទីចំណតបានទេគ្មានមកចតអញ្ញាញ៉ៃតាមផ្លូវគេបុកខ្ទេចក្តិតឥឡូវអានឹងអញ្ចឹងដូច្នេះហើយទៅប្រទេសគេវាមានសណ្ដាប់ធ្នាប់ពេលដែលគេបើកហាងគេមានកន្លែងចតឡានគេអត់ឲ្យឡានចតអញ្ញាញ៉ៃហើយប្រទេសកម្ពុជាយើងជាប្រទេសដែលពោពេញទៅដោយភាពអនាធិបតេយ្យនៃការចតឡានដល់ពេលអញ្ចឹងទៅវាត្រូវការមានសន្តិសុខមាននិយាយចំទៅប្រទេសក្រគេសម្គាល់លើប្រទេសដែលមានអ្នកបម្រើច្រើនឧទាហរណ៍មួយខ្ញុំទៅទីក្រុងហុងកុងទៅដល់ខ្ញុំចូល KFC នៅហុងកុងយើងស្មានតែ KFC នៅហុងកុងដូចនៅយើងព្រោះយើងឃើញនារីហុងកុងស្អាតស្អាតហ៎យើងសម័យក្នុងចិត្តណាអូច្បាស់ជាចូល KFC ឬចូលហាងផ្សេងផ្សេងហ្នឹងអាហាងដូណាត់ហ្នឹងច្បាស់ជាទៅដល់ឃើញស្រីស្អាតធ្វើការហ្នឹងចូលទៅដល់អ្នកដែលលើកអាហារឲ្យយើងអត់មានទេមានតែអ្នកមកយកអាហារមកយកអាចារ្យនឹងទៅវិញមានន័យថាពេលយើងហូបអស់ហើយត្រូវមានអានេះអ្នករត់តុកមួយហើយអ្នករត់តុកចេញមកដល់អាយុប្រហែលអត់75ណា6ជាងនោះណាប្រទេសដែលជាប្រទេសអ្នកមានគ្មានអាញ៉ែអាញ៉ៃអីជាមួយអ្នកឯងទេទៅទិញទៅចុចយកលុយស៊ីមកស៊ីខ្លួនឯងហើយអើបើថាចានមិនបានយកទៅទុកអាហ្នឹងគេមកយកទុកអ្នកដែលធ្វើការក្នុងហាងហ្នឹងគឺមនុស្សចាស់នេះកែវឡុងកំពុងមើលខ្ញុំនៅឡាម៉ង់ប្រព័ន្ធនៃការដឹកនាំរបស់គេរបៀបធ្វើកិច្ចការនៅក្នុងស្រុកគេគឺរបៀបអញ្ចឹងដល់គេសម្គាល់ប្រទេសដែលក្រគឺសម្គាល់ប្រទេសដែលសម្បូរអ្នកបម្រើយើងហាងមួយអ្នកបម្រើយ៉ាងតូច7អ្នក8អ្នកវាក្រតែកណ្ដាលវាក្រវាសម្បូរអ្នកបម្រើបណិបណៈអណេបអណោបចឹងហើយដើម្បីឲ្យបាន
បានលុយណាហ្នឹងហើយសន្តិសុខមហាងមាន1មាន2អញ្ចឹងទៅឃើញហ៎អាហ្នឹងគេសម្គាល់ប្រទេសក្រហើយប្រទេសអ្នកមានគ្មានអាណាបំរើអាណាទេគេមានការងារគេធំការងារគេល្អណាជាទូទៅដូចយើងទៅប្រទេសថៃអញ្ចឹងប្រទេសថៃមិនសូវមានអ្នកបំរើតាមកន្លែងរត់តុកអីហ្នឹងមានយ៉ាងខ្លាំងអស់ហើយម្នាក់ឬ2អ្នកហ្នឹងហាងធំប៉ុណ្ណាក៏ដោយពីព្រោះគេមិនមកធ្វើទេកិច្ចការអញ្ចឹងគេទៅធ្វើការងារណាដែលមានលុយហើយគ្មានមកអាណេបអណោបណ្ឌិតបណ្ណៈនេះឯងទេស៊ីស៊ីទៅមិនស៊ីហីទៅហ្នឹងអានេះជារឿងពិតមួយដែលយើងលើកយកមកនិយាយស្រុកខ្មែរយើងគឺប្រព័ន្ធអញ្ចឹងខ្ញុំហេរីគុនអញ្ចឹងធ្វើដល់រដ្ឋាភិបាលហើយធ្វើដល់មន្ត្រីហើយខ្លាចប្រជាជនអាសញ្ញាគ្រោះចោលអស់ទៅខ្ញុំតែនិយាយទៅនិយាយហ្នឹងមើលដីឯងផ្ទះមានប្រហែលម៉ែត្រអត់មានឲ្យឯងមកញ៉ៃញ៉ៃអ្នកឯងមានកម្រិតប៉ុណ្ណាត្រូវនៅអត់មានឲ្យឯងធ្វើលុយមកបិទផ្លូវឃ្លុបចិត្តឈឹងប្រទេសដែលមានសុខសวัสดิភាពប៉ុន្តែប្រជាជនធ្វើផ្ទះសត្វទៅឃ្លុបមកមុខចេះខ្លាចចោលលួចហើយសុខសวัสดิភាពមកពីណាបើបិទចាក់សោចិត្តឈឹងហ្នឹងហើយចេះតែអួតថងសวัสดิភាពណាសុខណាសុខស្អីអាសុខហ្នឹងវាសម្គាល់ទៅលើអីវាសម្គាល់ទៅលើគឺយើងវាមិនមានស្អីកើតឡើងដូច្នេះមិនចាំបាច់ខ្លាចឯងយើងនេះផ្ទះពាត់លបងហើយពីក្រៅផងចាក់សោផងដាក់សិចម្រឹងដៃផងអុយសុខស្អីនោះសវត្ថភាពវាលើកលែងទៅវាអត់មានអីវាដេកទៅវាស្ងប់វាសុបាយហើយយើងអត់ទេដេកមិនស្ងប់ទេដូច្នេះហើយប្រជាជននាំគ្នាធ្វើផ្ទះពាត់ហុំដីយកអាដីរបស់រដ្ឋហ្នឹងដោយសារឯងរដ្ឋធូរលុងរដ្ឋប្រព័ន្ធរដ្ឋបាលយើងធូរលុងគ្មានចេះចូលទៅគ្រប់គ្រងមើលការខុសត្រូវប្រជាពលរដ្ឋទេបណ្តោយឲ្យអាអ្នកក្រធ្វើទៅគេចាប់គេរុះគេរើយទៅបាទអ្នកមានលយាយមកមុខស្រាច់ក្បាលវល់អញ្ចឹងទៅដូច្នេះវាមានស្អីទៀតសង្គមយើងវាខ្វះសមត្ថភាពខ្លៃហ្នឹងហើយអ្នកមានធ្វើបានដល់អ្នកក្រធ្វើមិនបានចាប់ចំណែននេះហេគេធ្វើសម្យ៉ាប់លុយមកមុខបានមិនអាចធ្វើមិនបានឃើញទេវាត្រូវយកច្បាប់ទៅអនុវត្តមិនថាឯងមានប៉ុណ្ណាក្រប៉ុណ្ណាត្រូវធ្វើឲ្យស្មើគ្នារស់ក្រោមច្បាប់អ្នកឯងប៉ុណ្ណាប្រជាជនអ្នកមានប៉ុណ្ណាមានអំណាចប៉ុណ្ណាផ្លូវសាធារណៈគឺត្រូវតែគោះកកាយដើម្បីឲ្យដាក់លូឲ្យវាស្ទះទាំងអស់គ្នាឲ្យមិនតើកាលណាលូវាទឹកវាហូរទៅអាអ្នកមានហ្នឹងក៏វាអត់ស្ទះអាអ្នកក្រក៏វាអត់ស្ទះដែរគឺវាអត់ស្ទះទាំងអស់គ្នាវាមិនមែនស្ទះតែអាផ្ទះអ្នកក្រណាដល់ពេលអញ្ចឹងទៅឃើញទេខ្លាចដូចខ្ញុំនិយាយពីសក្តិលំអៀងអញ្ចឹងអកតិនៃសក្តិលំអៀងដោយសារខ្លាចអំណាចគេហ្នឹងអត់ហ៊ានទេយើងមិនអាចចូលទៅយកដីប្រជាជនបានទេអញ្ចឹងចាំបាច់យើងត្រូវតែដាក់លូដាក់ស្អីដាក់ជីកកដាលខ្នល់ហ្មងហាអាប្រព័ន្ធនៃការធ្វើលូខ្ញុំនិយាយវិលថាក្រោយវិញគ្មានចេះនិយាយគ្នាមុនធ្វើទេស្អីក៏ដោយកិច្ចការស្អីក៏ដោយក៏ត្រូវគេជំនុំគ្នាដែរវាមិនដែរអាណាធ្វើផ្ទះថ្មហើយប៉ុណ្ណាណីហើយទៅតែក្រុមដាក់តយោទឹកមកថាខ្ញុំត្រូវការដាក់ផ្ទះនេះឯងដាក់តយោទឹកអាហ្នឹងវាចូលដូចស្រុកខ្មែរយើងចូលដល់ធ្វើផ្លូវអញ្ចឹងអញ្ចឹងគេធ្វើផ្ទះមួយគេទៅជំនុំគ្នាឯងអាអ្នកដាក់តយោទឹកទៅចូលទៅអ្នកតយោទឹកទៅដាក់នេះដាក់នេះហើយឲ្យចប់មកពួកខ្ញុំរៀបលើតែខ្ញុំរៀបហើយអ្នកឯងមិនអាចមកវាយបំបែកជាងខ្ញុំដាក់បានទេគឺគេស៊ីចង្វាក់គ្នាវិសកកគេទាំងហ្នឹងយើងអត់ទេអាសាធារណការធ្វើផ្លូវឲ្យឡែកទៅចាក់ទៅតើពេលពួកជីងលូឡៃទៅពីព្រោះពួកហ្នឹងវាទទួលបានកម្រងនឹងក្រោយវាទទួលបានការវិនិយោគនឹងក្រោយហើយវាអត់ស៊ីចង្វាក់គ្នាអាហ្នឹងដែរយើងហៅថាប្រព័ន្ធការងារអាញីអាញ៉ៃហ្នឹងអាប្រព័ន្ធការងារអាញីអាញ៉ៃគឺចឹងជីកផ្លូវដាក់លូជីកលូដាក់ផ្លូវបំផ្លាញតាលុយរត់នឹងបើថាលុយនឹងជាលុយរបស់រត់មែនទេបំផ្លាញលុយរត់ហើយបើសិនអាលុយនឹងវាជាលុយរបស់ឯកជនក៏បំផ្លាញលុយឯកជនដែរដេញថ្លៃយកទៅ100,000ដុល្លារហ្នឹងគាស់ចុះគាស់ឡើងគ្មានចំណេញទេវាធ្វើស្អីទី1ពេលដែលជីកលូអាធ្វើផ្លូវស្ទះមិនថាគាត់ទៅបងប្អូនប្រព័ន្ធរដ្ឋបាលក្នុងទីក្រុងភ្នំពេញយើងសាំញ៉ាំណាស់ប្រជាជនបើកកន្លែងរស់ស៊ីអានេះនិយាយពីរឿងរដ្ឋវិញប្រជាជនបើកកន្លែងរស់ស៊ីបើកហាងនឹងពឹបគេធ្វើផ្លូវនឹងយ៉ាងតូចមួយឆ្នាំហើយមានម៉ែអាណាចូលរស់ស៊ីបើកហាងលក់ដូរគ្នាមិនបាស់ជើងបាត់ហ៎តម្រាំតាំងធ្វើផ្លូវហើយអាឯងត្រូវដល់បើកហាងពឹបគេធ្វើផ្លូវអាណាគេចូលស៊ីផ្លូវវាហុយអានេះទី1គ្មានចេះបាញ់អាដេញទឹក
បាញ់អីអីចឹងទៅមានបាញ់ដែរមិនអត់ទេយើងមិនរីកគាត់នៅរឿងថាអត់បាញ់ទឹកគេបាញ់ដែរប៉ុន្តែចូលស៊ីក៏វាអត់កើតពីព្រោះកន្លែងហ្នឹងវាឡានវាបើកទៅមកបើកទៅមកចាក់ដីចាក់អីអាឡូវាកិនចឹងទៅវាបង្ហាប់ចឹងទៅមានអាម៉ាស៊ីនបាញ់ដីហុយដើម្បីបាញ់ស្នែងដាក់អាដីកៅស៊ូទៀតចឹងហើយមានន័យថាផ្ទះប្រជាជនដែលបើកនៅនឹងផ្លូវហ្នឹងគឺត្រូវតែអាលីយកំរងទៅតែអាលីយហាងសាច់គោក៏គ្មានអាណាចូលស៊ីបាយលក់កាទៀវក៏គ្មានអាណាចូលស៊ីទេស៊ីមិនកើតទៅហុយឃើញទេខាតប្រជាប្រជាជនមួយហើយផ្លូវហ្នឹងធ្វើអូបលាយទៅតាមទឹកលុយទៀតហ៎កំណាត់ផ្លូវ2គីឡូចឹងទៅបានផ្លូវបានដាក់បានលុយ1គីឡូធ្វើ1គីឡូចឹងទៅបានលុយកន្លះគីឡូទៀតធ្វើកន្លះគីឡូទៀតនេះយូខាតប្រជាជនហ្នឹងទី1ទី2អាធ្វើផ្លូវហើយហ្នឹងគ្រាន់តែធ្វើហើយស្អាតហ្នឹងពឹបគ្នារៀបចំហាងបានយ៉ាងស្អាតអូធ្វើផ្លូវស្អាតហើយមានលុយចូលស៊ីហ៎អាជីកលូមកជីកលូបាត់ទៀតណាហើយដល់ពេលអាជីកលូហ្នឹងវាមិនធ្វើមួយថ្ងៃពីរថ្ងៃណាចឹងបងប្អូនណាគិតឲ្យមានទៀតណាមានន័យថាមន្ត្រីរបស់ខ្មែរយើងពេលខ្លះក៏រំខានប្រជាពលរដ្ឋដែរហើយទៅសួរមើលតើប្រជាពលរដ្ឋនឹងល្អប៉ុណ្ណាអាចំផ្លូវដែលធ្វើចាក់បេតុងអាផ្លូវដែលស្អីនោះគឺតម្រាំទាំងបាននោះគឺហុយនោះហុយផ្ដាំម៉ែនិយាយពីចង់កើតរោគសួតទៅតម្រាំធ្វើផ្លូវហើយទី1ទី2ផ្លូវស្អាតហើយមិនទាន់បានអីផងគេមកជីកដាក់លូទៀតហើយគេដាក់ហាមបើកបបន្ថយល្បឿនហាមបើកបបម៉ែអាណាចូលស៊ីអត់ទៀតប្រជាជននឹងចាប់ដើមអត់ទៀតណាអាអ្នកលក់ដូរមកផ្លូវនោះគឺល្អគ្រប់គ្នាហ្នឹងព្រោះតែចឹងហើយវាមានអាណាទៅចូលកើតបើដាក់សតាអាដេញណែអាជួក្រហមក្រហមនឹងអាខាមមិនអោយនេះនឹងគ្រោះថ្នាក់បន្ថយល្បឿននេះចឹងទៅឃើញវាអំពលទុករហូតធ្វើមិនចេះចប់ដោយប្រមាញ់និយាយចឹងណាធ្វើជាប់ផ្លូវខ្មែរជាប់ដោយសារអីទី1ពេលធ្វើរកកັບកេងអាធ្វើជាប់នឹងមានអាក្នុងនេះវាជាប់នឹងគឺវាមិនលបកវាមិនបេះតែអាធ្វើជាប់មានតែធ្វើរហូតអាធ្វើរហូតនឹងនៃប្រមាញ់និយាយលេងណាមានតែថាធ្វើរហូតផ្លូវគេកសាងគេអភិវឌ្ឍគឺគេអភិវឌ្ឍទៅរហូតចឹងហើយមានន័យថាគេអភិវឌ្ឍទៅជាប់រហូតទៀតជាបន្តបន្តទៀតប៉ុន្តែវាអត់អភិវឌ្ឍទៅណាឆ្ងាយទេធ្វើអាហ្នឹងហើយចឹងវិលមកធ្វើអាហ្នឹងវិញអាហ្នឹងគេធ្វើឲ្យខាតក្នុងការអភិវឌ្ឍដែរអភិវឌ្ឍអីអភិវឌ្ឍតែកន្លែងដដែលហ្នឹងដោយសារអីទី1ពេលចាក់ស្ដើងស៊ីក្រាស់ចាក់ក្រាស់ស៊ីស្ដើងចឹងទៅវាធ្វើឲ្យអាផ្លូវហ្នឹងវាអត់ជាប់ដល់អាផ្លូវហ្នឹងវាអត់ជាប់អាផ្លូវហ្នឹងវាត្រូវធ្វើដដែលដដែលអាផ្លូវហ្នឹងវាត្រូវធ្វើដដែលដដែលចឹងវាខាតថវិកាជាតិវាខាតទាំងពេលវេលាវាខាតទាំងប្រជាពលរដ្ឋនៅតាមផ្លូវហ្នឹងថាខាតសពបែបយ៉ាងបើនិយាយមួយម៉ាត់ទៅដល់ពេលអញ្ចឹងទៅបានវិលមកលើអាពាក្យគេនិយាយថាយើងត្រូវធ្វើតាមជំហានគីងគូមិនទៅណារួចលោតផ្លោតផ្លោតទៅមុខអញ្ចឹងទៅចុងក្រោយអញ្ចឹងទៅល្មៀលថយក្រោយវិញមកធ្វើអាកន្លែងដើមមកពីអីកັບកេងពុកលួយទទួលបានកម្រងថវិកាជាតិទៅ 50,000 ដុល្លារអញ្ចឹងទៅថាធ្វើជាប់ទៅប៉ុន្តែវាស៊ីបាន 20,000 ទៅបន្ទុក 30,000 យកទៅធ្វើអញ្ចឹងទៅមិនត្រូវកັບត្រូវកេងកេងដែកកេងថ្មកេងគោះកេងកៅស៊ូកេងអីសពបែបយ៉ាងវាធ្វើឲ្យផ្លូវនឹងវាអត់ជាប់ដល់ផ្លូវនឹងវាអត់ជាប់វាមិនត្រូវវិលមកធ្វើផ្លូវនឹងវិញហ្នឹងធ្វើជាប់ធ្វើជាប់រហូតអភិវឌ្ឍជាប់រហូតគេហៅអភិវឌ្ឍគ្មានឈប់ឈរប៉ុន្តែគ្មានគុណភាពទេហ្នឹងចឹងណាធ្វើផ្លូវឡើងស្អាតភ្លឹងគ្រប់ខ្សែផ្លូវទាំងអស់នៅក្នុងទីក្រុងភ្នំពេញហើយបំជឿសាមើលហើយពុបមានអាមកអាពួកចាក់ហ្នឹងអាពួកបុកបំបីស៊ីម៉ងហ្នឹងបំបីខ្ទេចរួចហើយកាយដាក់លូទៅជារឿងច្រាំដែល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 ណាស់របស់កម្ពុជាហើយបងប្អូនសាមើលបងប្អូនសាកមើលតិចថាខ្ញុំចេះតែនិយាយក្នុងទីក្រុងភ្នំពេញយើងនេះស្ទើរតែគ្រប់កន្លែងទាំងអស់គឺតែផ្លូវតែមួយហ្នឹងចុះបើសិនជាយើងមុននឹងធ្វើផ្លូវយើងធ្វើលូឲ្យហើយទៅរួចពេលធ្វើផ្លូវហើយឲ្យវារួចរាល់ទៅមន្ត្រីពាក់ព័ន្ធជាមួយស្ថាប័នផ្សេងៗដែលមានមន្ត្រីលូហើយមន្ត្រីសាធារណការធ្វើផ្លូវហ្នឹងសហការគ្នាឲ្យវាស្អិតរមួតទៅវាងាប់អីយ៉ាងម៉េចហ៎ហើយចាំបាច់ទៅឆ្លើយដោះសារឲ្យតែរៀងរាល់មន្ត្រីខ្មែរយើងចេញមកដោះសារមិនដឹងឡើយម៉េចគាត់រោពាក្យអដាសាអញ្ចឹងបានខ្ញុំកំរឃើញមន្ត្រីរដ្ឋាភិបាលចេញឆ្លើយបំភ្លឺអ្នកកសែតថាពីព្រោះអីពេលដែលចេញឆ្លើយបំភ្លឺអ្នកកសែត
គាត់រកអាពាក្យនិយាយវាអត់ឃើញដល់រកពាក្យនិយាយអត់ឃើញនោះគាត់និយាយដូចភ្លឺទៅណាស្គយខ្ញុំទៅគេសួរពីរឿងកម្ដៅកើនឡើងគាត់និយាយពីរឿងព្រៃឈើកម្ពុជានេះគឺអីណាតូចច្រឡឹងអីខ្ញុំទៅស្គយទៅណាខ្ញុំទៅពេលនិយាយមិនត្រូវសាច់រឿងដល់ពេលចុះយកស្ថិតិដើម្បីធ្វើស្ថិតិហ្នឹងជូនប្រមុខរដ្ឋាភិបាលស្ដាប់អញ្ចឹងទៅគាត់ទៅវាយអត្រាការងារនឹងសិតតែ 99% ចុងទៅអដល់ពេលគាត់ទៅស្ទាបស្ទង់មើលប្រជាពលរដ្ឋនៅតាមតំបន់ជនបទប្រាក់ខែគោលប្រមាណធ្វើរស៊ីរលុយបានហ្នឹងសិតតែគាត់ទៅយកទិន្នន័យពីណាមកតាមរយៈអង្គការណាចុះឯណាមួយខែបាន2លានអញ្ចឹងទៅហើយខ្ញុំមិនដែលឃើញប្រជាជនអបអរសាទរសោះឲ្យតែរៀងរាល់មន្ត្រីរបស់រដ្ឋចេញបកស្រាយរឿងអីមួយហើយខ្ញុំឃើញតែប្រជាជនក្នុងបណ្ដាញសង្គមហ្នឹងឃើញតែចំអកលក់លើឲ្យរហូតផែតអីបានគេចំអកវានិយាយអត់ចំគោលដៅវាអត់លើសិចអាការបកស្រាយហ្នឹងដូចជាវាមិនត្រូវគោលដៅដល់មិនត្រូវគោលដៅវាកើតជាការចំអកលក់លើរបស់អ្នកលេងបណ្ដាញសង្គមមិនមែនគេប្រឆាំងទេខ្ញុំនិយាយត្រង់ថាមិនមែនគេប្រឆាំងទេប៉ុន្តែមកពីនិយាយមិនចំគោលដៅបើនិយាយចំគោលដៅការបកស្រាយខ្ញុំជឿថាវាអត់មានប្រតិកម្មនៅក្នុងបណ្ដាញសង្គមទេហើយក៏គ្មានអ្នករិះគន់ទេដូចតួយ៉ាងខ្ញុំអញ្ចឹងខ្ញុំប៉ោមែនប៉ុន្តែខ្ញុំមិនមែនរិះគន់រដ្ឋាភិបាលមិនមែនរិះគន់មន្ត្រីរដ្ឋាភិបាលទេប៉ុន្តែគាត់តែមើលថាការបកស្រាយវារួមផ្សំជាមួយនឹងកតាអនុវត្តនេះវាមិនត្រឹមត្រូវទេយើងមើលឃើញថាវាស្ទើរតែ 90% ហើយដែលយើងមើលឃើញអញ្ចឹងអាផ្លូវល្អហើយមកជីខ្ទេចខ្ទីអញ្ចឹងទៅខាតពេលវេលាស្ទះចរាចរណ៍វាត្រូវវាងអាផ្លូវហ្នឹងហើយដល់ពេលចេញមកបកស្រាយពុបអត់ទទួលយកកំហុសថាហ្នឹងវាមានការខុសបច្ចេកទេសរបៀបនៃការធ្វើមិនខ្មិចដោយសារមន្ត្រីពាក់ព័ន្ធយើងវាមិនបានតំណាក់តំណងទៅខាងផ្នែកលូហ្នឹងថាចាំបាច់ធ្វើស្អីក៏ដោយនៅលើពិភពលោកនេះគេត្រូវធ្វើអាក្រមមុនចាំណាបងប្អូនបងប្អូនទូបីបងប្អូនអន់យ៉ាងណាខួរក្បាលមិនប្រកែកយ៉ាងណាក៏បងប្អូននៅតែដឹងថាធ្វើស្អីក៏ត្រូវធ្វើក្រៅមុនដែរគេមិនដែលធ្វើលើទេឲ្យតែធ្វើគេធ្វើក្រៅហ្មងហេតុអីបានយើងនិយាយតែគេត្រូវធ្វើក្រៅក្រៅវាជាគ្រឹះគេធ្វើអាក្រមមុនកាលណាគេធ្វើអាក្រមហើយបានគេមកធ្វើអាលើដល់ពេលយើងទៅធ្វើអាលើហើយទៅធ្វើអាក្រមវាមិនខូចអាលើហ៎អញ្ចឹងចាំបាច់ណាស់គេត្រូវតែបុកគ្រឹះផ្ទះហ្នឹងទៅក្រោមសិនរួចបានគេកសាងផ្ទះហ្នឹងឡើងទៅដែលអាណាធ្វើផ្ទះហើយអីហើយ30 40ជាន់ហើយទៅម្រុនហ្នឹងថាអេគ្រឹះខាងក្រោមហ្នឹងយើងត្រូវបន្ថែមទៀតឲ្យចុះមិនអាលុំផ្ទះបាត់ហើយដូច្នេះប្រព័ន្ធការងាររបស់យើងអត់មានរាប់ពី A រហូតទៅដល់ Z ទេយើងច្រើនតែធ្វើពី Z ឡើងមក A បច្ច្រាធ្វើបច្ច្រាអញ្ចឹងហើយសួរថាទទួលស្គាល់អត់ថាធ្វើហ្នឹងវាខុសលក្ខណៈបច្ចេកទេសបទដ្ឋានរបស់ច្បាប់ការងារអត់ទទួលស្គាល់ទេណាតែចេញបកស្រាយភ្លាវដូចជីកង់កាត់នៃខ្សាច់នៅកន្លែងណាមួយអញ្ចឹងទៅស្គីទៅអញ្ចឹងទៅទៅដាក់បន្ទុកថាយើងមិនហ៊ានចូលដាក់លូទៅលើកន្លែងដីរបស់ប្រជាពលរដ្ឋទេគឺកម្មសិទ្ធិរបស់ប្រជាជនរដ្ឋមានសិទ្ធិគ្រប់គ្រងលើហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធរដ្ឋបាលហ៎ដីប៉ុន្មានដែលត្រូវទទួលទុកឲ្យដីទីក្រុងភ្នំពេញជាដីដែលត្រូវកាន់ដូច្នេះហើយត្រូវប៉ាន់យ៉ាងណាក៏ដោយក៏រដ្ឋត្រូវកំណត់ដែរ15ម៉ែត្រចេញពីណាមកពីទ្រូងផ្លូវទៅប៉ុន្មានទុកកន្លែងហ្នឹងត្រូវធ្វើកន្លែងហ្នឹងធ្វើលូมันត្រូវមកជីកកដាលផ្លូវដាក់លូអញ្ចឹងទេបើជីកកដាលផ្លូវដាក់លូក៏ត្រូវតែធ្វើផ្លូវហ្នឹងមុនធ្វើលូមុនដែររួចហើយចាំធ្វើផ្លូវពីក្រោយអញ្ចឹងកដាលវារួចទៅគឺវារួចស្ថាពរมันទៅសួរប្រជាជនដែលនៅតាមផ្លូវហ្នឹងមើលសប្ដងៃគេធុញថប់ធុញទ្រាន់នឹងការអភិវឌ្ឍគេយល់ថាអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធហ្នឹងវាជួយឲ្យផ្លូវវាស្រួលជីកហើយប៉ុន្តែប្រជាជនឲ្យតែលឺធ្វើផ្លូវហើយទៀតហើយអញណាវេទនាទៀតហើយអាអ្នកលក់ដូរនោះលក់ដូរមិនដាច់គ្មានអាណាគេចូលទិញអត់ធ្វើហើយហើយជប់លៀងអបអសាទរប្រមុខរដ្ឋាភិបាលមកសម្ពោធសម្ពោធហើយអីហើយខ្ទេចផ្លូវនឹងទៀតទៅគាត់ថាសម្ពោធហើយនេះខ្ទេចផ្លូវនឹងទៀតហើយសម្ពោធមិនទាន់បានតែមួយខែពីរខែមកផ្លូវនឹងខ្ទេចខ្ទីអញ្ចឹងទៅបើវាមិនខ្ទេចដោយការជីកដាក់លូនឹងទេក៏វាខ្ទេចផ្លូវនឹងដោយសារតែអាកៅស៊ូនឹងវាស្ដើងពេក
កៅស៊ូហ្នឹងអេកៅស៊ូស្រុកខ្មែរខ្ញុំនិយាយឲ្យអស់គេចាំបងប្អូនស្រុកខ្មែរកៅស៊ូគេអត់ចាក់វាទៅជាបេទីកមីណើទៅជាទឹកដុំទឹកដុំទេពេលខ្លះគេយកអាទឹកកៅស៊ូនេះយកទៅស្រោចដូចយើងអាចរាកអញ្ចឹងណាហើយគេមានអាឡានគេហ្នឹងឡានគេហ្នឹងឡើងកាចាអាខ្សាក់គេដាក់អាដូចអាខ្សែអារុនទុយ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 អញ្ចឹងនៅក្រោយឡានហ្នឹងទៅដល់ពេលគេត្រូវធ្វើអញ្ចឹងគេនាំអ្នកស្រោចអាទឹកកៅស៊ូនឹងស្រោចតិចតិចតិចអញ្ចឹងហើយគេនាំគេដើរចាក់គ្រោះគេចាក់អាគ្រោះល្អិតអត់អាគ្រោះអាចផ្កាយហ្នឹងណាចាក់ហើយយើងបានមានអាឡាអាឡូគេកិនចុះកិនឡើងកិនចុះកិនឡើងនេះផ្លូវឆែបនៅមុខផ្ទះខ្ញុំនេះឡើងក្រើមមកពីអីមូលហេតុកັບគេងថវិការបស់ជាតិមូលហេតុនៃការកັບគេងថវិការជាតិនេះហើយដែលផ្លូវរបស់ខ្មែរសុទ្ធតែជាបំណាស់យើងនិយាយអំពីហេដ្ឋារចនាសម្ព័ន្ធផ្លូវយើងអត់អាចថាខ្មែរអន់ឬសៀមអន់ឬក៏ប្រទេសណាអន់ប្រទេសសៀមក៏មានផ្លូវទឹកកលោកដែរប្រទេសសៀមក៏មានផ្លូវប៉ះជួសជុលដែរដោយសារតែទី1កម្រិតមាត្រដ្ឋាននៃការធ្វើវាអាចខាងក្រោមនឹងវាខ្វះថ្មគ្រោះធំធំដែលជាគ្រឹះរបស់វាទី1ទី2ដោយសារមានទឹកចំនួនវាបុកខ្លាំងមកវាអើបចូលខាងក្នុងដល់ពេលវាអើបចូលខាងក្នុងវាធ្វើឲ្យដីនឹងវាផុលដីវាផុលកាលណាកម្លាំងឡានធ្ងន់ធ្ងរវាកិនពីលើវាធ្វើឲ្យផ្លូវនឹងវាមានការស្រុតជាច្បាប់របស់ធម្មជាតិបើនិយាយចំទៅទម្ងន់គុណកាលណាគ្រោកទៅលើអ្វីដែលវាទន់ជ្រាយវាតែងតែផត់វាតែងតែស្រុតហើយតែបើក្នុងករណីយើងមើលអំពីកត្តាភូមិសាស្ត្រដើម្បីធ្វើផ្លូវមួយឲ្យបានល្អយើងត្រូវមើលរបៀបម៉េចទី1ប្រព័ន្ធស្ពានមិនឲ្យមានទឹកចំនួនវាបុកដាច់សងខាងត្រូវបកកើតអីបកកើតស្ពានឲ្យបានច្រើនតាមចន្លោះអូមមយើងធ្វើស្ពានទៅដើម្បីកុំឲ្យទឹកវាជន់ពីខាងលិចខ្លាំងពីខាងកើតខ្លាំងឲ្យទឹកវាមានលំហដើម្បីឲ្យវាចាក់ចោលទីកន្លែងហ្នឹងទៅកន្លែងផ្សេងបដោះទឹកចាំបាច់ណាស់អ្នកកសាងហេដ្ឋារចនាសម្ព័ន្ធតាមបែបគណិតវិទ្យានិយាយចំគណិតវិទ្យាធរណីមាត្រនេះគេយកមកប្រើជាមួយនឹងការធ្វើផ្លូវហ្នឹងដល់ពេលយើងហ៎បងប្អូនណាចុះទៅធ្វើចុះទៅបរោយកាយអានំភ្លោះពីគៀននេះយកមកដាក់ខាងលើយ៉ាងម៉េចឲ្យតប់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 អាឡូកិនចុះឡើងចុះឡើងអាថ្មខាងក្រោមក៏មិនបានពួកអាប្រភេទអងដឺអងកាប់អីនេះយកទៅដាក់ពីក្រោមវាធ្វើឲ្យផ្លូវជាតិយើងមានលំនឹងពីដើមមកបងប្អូនទៅមើលផ្លូវកំពង់សោមខ្ញុំមិនមែនទៅសើពួកសៀមធ្វើណាទើបតែមកដល់ពេលបច្ចុប្បន្ននេះឃើញថាយើងខូចស្ទើរតែ 80% តែយើងមើលរយៈកាលតើឆ្នាំប្រហែលតែសៀមចូលធ្វើផ្លូវកំពង់សោមណាផ្លូវកំពង់សោមសៀមធ្វើតាំងពីឆ្នាំ90ជាងដូច្នេះមកដល់ពេលបច្ចុប្បន្នវា20ឆ្នាំឬក៏25ឆ្នាំវាល្មមពេលនឹងខូចហើយដោយសារទី1វាមានទម្រទម្ងន់វាធ្ងន់ដោយសារដឹកសត្វកុងតឺន័រមកពីខេត្តព្រះសីហនុយល់បងប្អូនដូច្នេះផ្លូវដែលមានដឹកផ្ទុកនៅទម្ងន់ធ្ងន់ធ្ងន់ដូច្នេះចាំបាច់ត្រូវតែខូចហើយចុះយើងមើលអាផ្លូវសាធារណៈដែលដឹកតែឡានប្រភេទតូចតូចហេតុអីបានខូចដែរដោយសារតែការប្រើគ្រឹះបាតខាងក្រោមរបស់វាមិនមានគុណភាពនឹងហើយណាសាច់អាទឹកកៅស៊ូគេជួសជុលគេសាច់ទឹកកៅស៊ូដូច្នេះផ្លូវខ្មែរជាផ្លូវដែលសម្បូរទៅដោយបំណាស់ខាងជាងគេបំផុតនៅលើពិភពលោកប៉ះនោះប៉ះជួសជុលនោះជួសជុលឯស្អីគុណភាពវាអត់មានសម្ដេចអតីតនាយករដ្ឋមន្ត្រីគាត់តែចេញតែពីសម្ភោភ្លាមខែក្រោយមានអ្នកចូលទៅប៉ះគេកាត់គេចាប់ផ្ដើមកាត់វងវងអញ្ចឹងទៅរួចហើយគេយកកស៊ូទៅស្រាច់តិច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 បងប្អូននេះជារឿងមួយដែលយើងត្រូវតែនិយាយរឿងអស់ហ្នឹងពេលណាទើបយើងមានកំណែតម្រង់ដល់ជាក់លាក់ច្បាស់លាស់ពិតប្រាកដមួយចំពោះការកសាងហេដ្ឋារចនាសម្ព័ន្ធរបស់យើងទី1រដ្ឋមិនត្រូវខ្លាចប្រជាជនបើរដ្ឋនៅតែមានកំណត់ខ្លាចប្រជាជនរដ្ឋនឹងនៅតែធ្វើរបៀបហ្នឹងខ្ញុំត្រូវតែកាយលូកដាលផ្លូវពីព្រោះខ្ញុំមិនអាចទៅយកដីរបស់ប្រជាជនកំណត់ប្រមាណម៉ែត្រនៅស្រុកស្រែចកាអ្នកចេះវាស់ម៉ែត្រចេញពីកដាលទ្រូងផ្លូវមកមិនចឹងគេថាផ្ទះប្រជាជនត្រូវមានកម្លាតពី25ម៉ែត្រកដាលទ្រូងផ្លូវមកដល់តួមុខផ្ទះរបស់យើងប្រជាជននៅស្រុកស្រែគ្រប់អនុវត្តដោយតួយ៉ាងផ្ទះខ្ញុំអង្គុយនេះវាស់ចេញមកប្រហែលជា28ម៉ែត្រដូច្នេះហើយគៀនគៀនផ្លូវមុខផ្ទះនេះមិនមែនជាកម្មសិទ្ធិរបស់ឯកជនណាមួយទេជាសិទ្ធិរបស់រដ្ឋរដ្ឋទុកដាក់អរិញទី1ខ្សែកាបទី2ចង់ប្រកបតយោអេឡិចត្រូនិកអីឬក៏បាក់បកគោលភ្លើងអានឹងជាច្បាប់របស់រដ្ឋរដ្ឋត្រូវធ្វើទៅតែ
ទីក្រុងភ្នំពេញរបស់យើងមានន័យថាបេះដូងរបស់យើងនេះត្រូវបានគ្របដណ្ដប់ដោយអ្នកមានអំណាចគ្របដណ្ដប់ដោយប្រជាជនដែលមានសិទ្ធិក្នុងការក្តោបក្តាប់អចលនទ្រព្យរបស់ខ្លួនណាមិញគាត់បកស្រាយវីដេអូតាមពិតខ្ញុំមិនគួរឡាយដោយសារខ្ញុំឃើញការបកស្រាយរបស់គាត់គាត់ទម្លាក់កំហុសនឹងទៅលើអៃដាមជាសប៉ារ៉ាមិនមែនជាការទម្លាក់កំហុសទេគាត់ថាផ្លូវនេះជាផ្លូវទំនប់ដែលកសាងក្នុងសម័យកាលដែលអៃដាមជាសប៉ារ៉ានៅជាអភិបាលក្រុងដោយសារតែប្រជាជនមានចំនួនតិចទើបគេដាក់លូតូចអានឹងបានខ្ញុំថាអ្នកត្រូវប្រមាលមើលបើអ្នកចង់កសាងសង្គមមួយឲ្យរីកចម្រើននៅក្នុងឆ្នាំ2050ខ្ញុំមិនដឹងងាប់ថ្ងៃណាទេអាចមិនដល់2050ណាអ្នកត្រូវកសាងសង្គមពីពេលបច្ចុប្បន្ននេះប្រមាលមើលអ៊ីម៉ាសនេការគិតទៅលើទស្សនវិស័យផ្សេងៗថាតើគេថារចនាសម្ព័ន្ធដល់ឆ្នាំនោះវាស័ក្តិសមនឹងទទួលបានប្រាក់កម្រៃមួយខែ1000ដុល្លារឬអត់បើអ្នកចង់ឲ្យប្រទេសរីកចម្រើននៅក្នុងរយៈកាលដល់2050អ្នកត្រូវកសាងសង្គមរបស់យើងពីពេលបច្ចុប្បន្ននេះឲ្យល្អឥឡូវនេះនៅទៅមិនទាន់រួចទេក្មេងដំណើងនៅកាប់គ្នាពេញភូមិទាំងអស់ណែក្មេងដំណើងនៅកាប់គ្នាពេញភូមិក្មេងដំណើងនៅបោះបង់ចោលសាលាក្មេងដំណើងនៅបង្កើតជាក្រុមធីម YouTube ធីមធុះមុខអូច្រើនណាធីមទាំងអស់នេះហើយដែលបង្កើតឲ្យមានអស្ថិរភាពសង្គមអញ្ចឹងប្រមាណមើលពីអាហ្នឹងតើអ្នកត្រូវគិតអ្វីដើម្បីឲ្យវា2050នៅខ្លៃជាប្រទេសដែលស៊ីវិល័យរីកចម្រើនបានបើក្នុងពេលបច្ចុប្បន្ននេះអ្នកមិនទាន់ធ្វើប្រទេសរបស់អ្នកឲ្យបានសុខសុវត្ថិភាពទេដូច្នេះហើយកុំសង្ឃឹមថាដល់នោះវាទៅអាចបានប្រាក់ខែមួយខែ2000ដុល្លារឬ3000ដុល្លារដូចប្រទេសគេខ្ញុំនៅតែគិតអញ្ចឹងបងប្អូននៅពេលណាដែលមិនប្រមើលប្រមាលមើលអំពីអតីតកាលហើយនិងបច្ចុប្បន្នឬក៏អនាគតទេអ្នកធ្វើអីនៅតែខុសអញ្ចឹងចុងក្រោយទៅប្រជាជននឹងយកចិញ្ចើមផ្លូវធ្វើជាកម្មសិទ្ធិរបស់ខ្លួនដោយសារអីរដ្ឋកង្វះនៃអំណាចចូលទៅគ្រប់គ្រងប្រព័ន្ធរដ្ឋបាលណាភូមិបាលមិនមានភាពពិតប្រាកដច្បាស់លាស់តាមគ្នាអ្នកមានអំណាចមន្ត្រីរាជការដែលមានអំណាចគាត់ទៅយកអាចិញ្ចើមផ្លូវធ្វើជាដីរបស់គាត់ប្រជាជនឃើញអញ្ចឹងធ្វើដែរយូរយូររដ្ឋចាប់ដើមធ្វើអីនេះជាចំណុចខ្សោយដែលយើងមើលឃើញក្នុងពេលបច្ចុប្បន្នហេតុអីបានជាយើងជីកលូកដាលផ្លូវមកពីអីហ្នឹងដោយគាត់ថ្លែងនៅក្នុងសន្ទរកថាគាត់ឆ្លើយតបជាមួយអ្នកសារព័ត៌មានខ្ញុំទី1គាត់មិនហ៊ានទៅយកដីរបស់ប្រជាជនពីព្រោះអាដីមុខផ្ទះជាដីកម្មសិទ្ធិរបស់ប្រជាជនមិនហ៊ានកាយដាក់លូទេបើប៉ះកម្មសិទ្ធិរបស់គេដូច្នេះហើយចាំបាច់រដ្ឋនឹងខ្លាចណាយប្រជាជនតែអាខ្លាចណាយប្រជាជននោះវាមិនត្រឹមតែខ្លាចអំណាចប្រជាជនទេក្នុងខ្សែផ្លូវមួយវាតែមានផ្ទះអ្នកមានផ្ទះអ្នកធំហើយអញ្ចឹងតពីផ្ទះអ្នកធំមកចូលអ្នកក្រអ្នកមានអ្នកក្រក្រមានក្រយូរយូរទៅទៅជាផ្លូវហ្នឹងវាទៅជាផ្លូវរបស់កម្មសិទ្ធិឯកជនចាំបាច់រដ្ឋខ្លាចប្រជាជនរដ្ឋខ្លាចអ្នកមានអំណាចប្រព័ន្ធរដ្ឋបាលมันមានភាពច្បាស់លាស់ក្នុងច្បាប់របស់ភូមិបាលមានតែជីកលូកដាលផ្លូវហ្នឹងទៅហ្នឹងហើយធ្វើស្អាតហើយក៏ជីកទៅអាហ្នឹងអញ្ចឹងប្រមាលមើលអញ្ចឹងក្នុងពេលអនាគតដល់វិញឆ្ងាយមួយដែលពេលបច្ចុប្បន្នមើលឃើញការពិបាកប៉ុណ្ណឹងហើយកុំសម័យឃើញ2050ថារស់ស្រួលទេសោះហែកដីចែកគ្នាស៊ីហែកឋានប្រច័ន្ទហែកឋានមេឋានលើនៅទៀតអីសោះខ្ញុំពីព្រោះពេលបច្ចុប្បន្ននេះទន្ទ្រានយកសពបែបយ៉ាងសំបីតាដីរត់ក៏នៅតែគេរំលោភពិតមើលបងប្អូនណាសំបីតាដីគេរំលោភទៀតណាហើយចូលតម្រាំមនុស្សធម្មតាគេរំលោភបោកងាប់អញ្ចឹងបានថាសំបីតាដីគេរំលោភហើយហ្នឹងហើយចូលតម្រាំយើងមនុស្សធម្មតាគេរំលោភមិនប្រកែកប្រកាន់ទៀតណាអាហ្នឹងត្រូវគិតឲ្យដល់ខ្ញុំនិយាយមួយទៀតតកតងទៅនឹងការរស់នៅរបស់ប្រជាពលរដ្ឋយើងក្នុងទីក្រុងភ្នំពេញពីមុនឡើយចូលមក79ខ្ញុំតែនិយាយពីរឿងប្រជាជនសាមគ្គីគ្នាណាមានអីស៊ីចែកគ្នាស៊ីណាមានបុណ្យមានទាននឹកបាច់ជួលគ្នាធ្វើផ្ទះគ្រាន់តែធ្វើផ្ទះគ្រាន់តែរកគ្នាមកជុលទៅជួយគ្នាទៅឥឡូវនេះបងប្អូនណាទៅមើលទីក្រុងភ្នំពេញផ្ទះក្បែរគ្នាហ្នឹងអត់ស្គាល់គ្នាទេផ្ទះក្បែរគ្នាគ្រាន់តែដាក់ធូបកាមួយហ្នឹងជេរបន្តិចបដាសាគ្នាប្តឹងប្រដល់នេះទៀតនេះទៀតបើកចំហទីផ្សារសេរីសកលសភាពនីតិកម្មវ័យលុកចូលសង្គមកម្ពុជាធ្វើឲ្យចិត្តកំណត់និងបេះដូងរបស់មនុស្សខ្មែរចាប់ផ្ដើមចេះញេញចេញពីគ្នាហែងហែងអញអញរហូតដល់ពេលខ្លះសំបីតែរឿងនយោបាយដល់អញមានស៊ីទៅខ្វល់អីអាហ្នឹងចូលហ៎
អញខ្វល់ទេមួយថ្ងៃរកបាន100ដុល្លារមួយថ្ងៃរកបាន200ដុល្លារអើហែងស្រែកអីស្រែកទៅហែងអត់មានស៊ីបាទហែងស្រែកអញមានស៊ីអញស្រែកដល់ពេលថ្ងៃណាមួយដែលអត់ស៊ីដែរចាប់ប្រាប់អាយ៉ាបបាក់តាដល់ពេលអញ្ចឹងដល់ពេលអត់ស៊ីដែរបបាក់ដល់នឹងហើយបានយើងចង់ប្រាប់បងប្អូនថាបើមិនមែនជាកម្លាំងចលកររុញកម្ពុជាឲ្យទៅមុខទេកុំសង្ឃឹមទៅមុខរួចទៅតែរត់នឹងរះទៅប៉ុណ្ណឹងរះមានស៊ីគ្រប់គ្រាន់រះមិនខ្វល់ពីនយោបាយដល់ពេលរត់ខំគិតពីនយោបាយគិតតែរត់ទៅដល់ពេលរះមិនគិតវាអត់មានកម្លាំងចលកររុញកម្ពុជាឲ្យទៅ2050រួចក្នុងសេចក្តីអ៊ីម៉ាសរ៉េរបស់ខ្ញុំការគិតរបស់ខ្ញុំទស្សនវិស័យចក្ខុវិស័យរបស់ខ្ញុំខ្ញុំមើលឃើញថាថ្មីត្បិតតែប្រមុខរដ្ឋាភិបាលថា2050នឹងឲ្យមានកំណើនសេដ្ឋកិច្ចជាតិទេ2050ហ្នឹងឯងសូមចិញ្ចាំក្បាលគ្នាស៊ីកັບកេងកັບចាក់សម្លាប់គ្នាស៊ីទៀតដោយសារអីពេលបច្ចុប្បន្នមានប៉ុណ្ណឹងពេលបច្ចុប្បន្នមានប៉ុណ្ណឹងមនុស្សខ្មែរសពថ្ងៃពីមុនឡើយមនុស្សខ្មែរអត់ចេះធ្វើរបងផ្ទះទេពីមុនណាបងប្អូនណាស្រុកទេវាមិនទាន់រីកចម្រើនតែឈើសបោឈើសបោក៏អត់ចេះយកឈើមកធ្វើរបងដែរស្អីមនុស្សដើរធ្លុះពីភូមិមួយទៅភូមិមួយពីព្រោះគេសាមគ្គីគ្នាក្រោយមកដល់ពេលដែលខ្ញុំនិយាយពីសកលសភាវុនីកម្មការបើកចំហទីផ្សារសេរីហ្នឹងមនុស្សចេះរស់ស៊ីទៅដោយភាពសេរីរបស់ខ្លួនហ្នឹងវាមិនមែនតាមប្រព័ន្ធសង្គមយុំកុំនីអីចាប់ដើមពេលហ្នឹងចេះចង់បានចង់មានអាទន្ទឹមពេលដែលចង់បានចង់មានហ្នឹងហើយចាប់ដើមចេះលោភលន់ដល់ចេះលោភលន់ចេះខ្លាចចេះខ្លាចចេះធ្វើម៉េចទេខ្លាចគេធ្វើបាបខ្លាចគេមិនពេញចិត្តខ្លួនខ្លាចគេអីសោះតែយ៉ាងចឹងទៅមនុស្សងាកទៅធ្វើបន់អាអ្នកធ្វើបាបខ្លាំងយកលុយទៅកសាងពហិរដើម្បីអីបានឡើងឋានសួគ៌នឹងទី1ទី2ផ្ទះរបស់អញត្រូវជួលគេមកធ្វើរបងដូច្នេះហើយកម្ពុជាពេលក្រោយមកទៀតនេះចាប់ដើមចេះមានរបងផ្ទះនៅក្បែរគ្នាធ្វើរបងមួយមួយវាល្អហើយការធ្វើរបងផ្ទះប៉ុន្តែការដែលធ្វើរបងផ្ទះចិត្តចិត្តរហូតដល់លេខក្បាលបាត់នោះវាស្មើនឹងបិទសិទ្ធិសេរីភាពក្នុងការរាប់អានរវាងពលរដ្ឋហេតុអីបានយើងនិយាយចឹងពីមុនឡើយដើរពុបមកផ្ទះញាតនេះចូលញាតនេះបានផ្ទះញាតនេះចូលញាតនេះបានឥឡូវអត់ទេចង់ចូលផ្ទះគេតែស្រែកកែវមកពីអីស្រុកអសវត្ថិភាពកាលណាស្រុកអស្ថិរភាពនៃសង្គមណាមនុស្សត្រូវការការពារខ្លួនឯងចឹងយើងមិនបន្ទុកបដាក់ថាផ្ទះធ្វើរបងខ្ពស់ពោះហ្នឹងវាជារឿងខុសទេតែស្អីទីមួយសបោចោលបើធ្វើរបងការពារផ្ទះខ្លួនឯងគេលួចសក្រីគេលួចតំណាំគេលួចបេះផ្លែឈើគេលួចទ្រព្យសម្បត្តិចឹងហើយមើលទៅធ្វើអាហ្នឹងដើម្បីឲ្យផ្ទះនឹងវាអាចចរោចធ្លុងដោយកាលពីមុនមនុស្សត្រូវរស់គិតពីមកកាផ្ទះការដងចេះសាមគ្គីគ្នាចេះចែកគ្នាស៊ីមនុស្សវាអត់ចេះលួចគ្នាដល់ចឹងបាច់ធ្វើរបងឯងក្រោយមកនៅពេលដែលមនុស្សចាប់ដើមមានកំណត់អត្តមានយំចូលក្នុងសង្គមរបស់យើងចេះធ្វើរបងផ្ទះខ្ពស់ខ្ពស់ចេះមានចោលលួចនេះលួចនោះការការពារវាកាន់តែមានយូយូដាច់កំលៀតនៃពលរដ្ឋខ្មែរយើងសំបីតែនៅផ្ទះបែរគ្នាក៏មិនរាប់គ្នាដែរព្រលឹមឡើងចេញធ្វើការបាត់ល្ងាចឡើងមកចូលផ្ទះពឹបទៅដល់ផឹកស៊ីច្រៀងក្រៅគ្នាມັນខ្វល់ពីអារម្មណ៍អ្នកដទៃនេះជាចរិតទូទៅរបស់ពលរដ្ឋកម្ពុជាយើងមួយចំនួនកុំឲ្យគេវាយខ្ញុំមានមួយចំនួនទេមួយចំនួនមិនចេះខ្វល់ពីអារម្មណ៍ណាទេចេញទៅធ្វើការបាត់មកមិននិយាយរកអ្នកក្បែរផ្ទះខាងផងចូលពឹបក្នុងផ្ទះខ្លួនឯងត្រូវតែសบายចាក់ក្រៅគ្នាអីច្រៀងចឹងទៅផឹកស៊ីតិចតួចទៅគឺចប់យូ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 សង្គមខ្មែរយើងចែកដាច់ដោយសារតែយើងមានលបាយជាតិសាសកម្ពុជាពេលបច្ចុប្បន្ននេះមានវៀតណាមកណ្ដាតសញ្ញាបានខ្មែរមានវៀតណាមសុទ្ធមានចិនមានវៀតណាមកាត់ចិនមានខ្មែរកាត់ចិនលបាយជាតិសាសទៅយើងឈប់រាប់ថាជាជនជាតិកម្ពុជាហើយកម្ពុជាសុទ្ធសាតែម្ដងមិនដឹងថាបាត់ព្រះកាយទៅណីដល់អស់ទេណាសេចក្តីរាប់អានការអាណិតអាសូរឬភាពយោគយល់របស់ពលរដ្ឋខ្មែរយើងចេះតែដើរចេញពីសង្គមយើងពីមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅថ្ងៃចុងក្រោយការគិតរបស់ខ្ញុំរហូតដល់2050មនុស្សនឹងចែកឋានគ្នានៅចែកឋានគ្នានៅចាំមើលណាឲ្យដល់ពេលបច្ចុប្បន្ននេះរបៀបអញ្ចឹងយូរយូរទៅលេងនិយាយអស់គ្នាហ្នឹងអ្នកផ្ទះក្បែរខាងគ្នាហ្នឹងផ្ទះអ្នកមានរបងចោលបោះឡើងមិនធ្លាក់ទៅពីលើរបងក៏ងាប់ដែរដាក់អំបែងកែវដាក់អីការពារសវត្ថិភាពសពបែបយ៉ាងអោអាហ្នឹងដាច់មានតែពេលងាប់មួយទៀតបើកទ្វារចំហពុបទៅមានគេទៅចូលបន់ធ្វើបន់អីចឹងទៅអោដល់ពេលអ្នកក្រងាប់ទៅអ្នកមានក៏មិនមកយូរយូរទៅចែកដាច់វាកំលៀតនៃការរស់នៅរបស់ពលរដ្ឋខ្មែរយើងចឹងយើងត្រូវគិតអំពីពេលបច្ចុប្បន្ននិយាយបោះក្រោយមិនតិចសពថ្ងៃ
ការចតឡានចតម៉ូតូនៅមុខផ្ទះគេនៃទីក្រុងភ្នំពេញលេងបានហើយសំបីតែផ្ទះគេបិទទ្វារក៏ដោយក៏គេដាក់ផ្លាកថាហាមចតដែរគ្មានសិទ្ធិសំបីតែបន្តិចនៅក្នុងព្រះរាជាណាចក្រថៃពាក្យថាហាមចតលើផ្លូវសាធារណៈមិនមានកម្ពុជាធ្វើបានទេអ្នកណាជាអ្នកនាំអាចធ្វើអាហ្នឹងមុនគេមន្ត្រីធំធំអ្នកមានអំណាចធ្វើអាហ្នឹងផ្ទះរបស់គាត់គាត់នៅតែទឹងមុខផ្ទះគាត់70ម៉ែត្រ80ម៉ែត្រគឺហាមចតទាំងអស់ដល់ពេលប្រជាជនសាមញ្ញធម្មតាអ្នកធំធ្វើចឹងដែរអ្នកមានធ្វើចឹងដែរធ្វើចឹងដែរគេហ៎ហាមចតមុខក្រុមហ៊ុនក៏គេដាក់ហាមចតមុខកន្លែងលក់ដូរក៏គេដាក់ហាមចតយូរយូរកម្ពុជាជាប្រទេសមួយដែលអត់មានចំផ្លូវប្រជាជនងាប់ទាំងឡានបុកងាប់ទាំងគ្រោះថ្នាក់ចរាចរណ៍ហេតុអីបានកម្ពុជាមិនសម្បូរអ្នកដើរបងប្អូនមិនឆ្ងល់ទេនៅប្រទេសគេដូចជាសិង្ហបុរីដូចជាទីក្រុងហុងកុងឬក៏ម៉ាឡេស៊ីឬក៏ឥណ្ឌូនេស៊ីឬក៏កូរ៉េខាងត្បូងកូរ៉េខាងជើងអីយើងមិនដែលដល់ប៉ុន្តែយើងមើលតាមរូបភាពប្រជាជនទៅណាចូលចិត្តដើរដល់ទាំងហែតាមផ្លូវដសាយគេមានចំផ្លូវដើរយើងទៅដើរឡានបុកងាប់បាត់ហើយដសាយទៅដើរអាម៉េចបើចំផ្លូវហ្នឹងគេធ្វើតូបលយលយមកគេលក់ចាប់ហួយគេលក់ដូរគេដាក់កង់ដាក់ម៉ូតូគេលក់បាយគេលក់កាហ្វេលក់កាទៀវហាដល់ពេលអញ្ចឹងទៅអ្នកដែលអត់មានកន្លែងលក់ដូរគាត់ធ្វើម៉េចទេអាតេះរុញហ្នឹងគាត់មិនដាក់លើផ្លូវឃើញទេវាស៊ីទ្រូងផ្លូវកន្លែងហ្នឹងសួរដល់មន្ត្រីរដ្ឋឬក៏មន្ត្រីពាក់ព័ន្ធអាជ្ញាធរពាក់ព័ន្ធដែរគិតដល់គិតអត់ដល់ទេយូយូស្ទះចរាចរណ៍អញ្ចឹងទៅបាននាំគ្នាទៅរៀបចំសម្ដាប់ធ្នាប់ហារកទីផ្សារឲ្យប្រជាជនលក់មិនបានរកកន្លែងឲ្យប្រជាជនលក់បាននាំគ្នាទៅទាត់កច្រែងទាត់អីគាត់ចោលអញ្ចឹងទៅអ្នកលក់លៀសលក់ក្ដាល់អ្នកធ្វើចរាចរណ៍ធ្វើហ្នឹងទៅសង្គមមួយដែលរញ៉េរញ៉ៃគេរៀបចំពីអាហ្នឹងទៅចង់ឲ្យមានសម្ដាប់ធ្នាប់ល្អគេរៀបចំពីអាហ្នឹងរកកន្លែងណាផ្លូវលើគេលក់អស់ផ្ទះខ្ញុំខ្ញុំទិញខ្ញុំទិញឲ្យដល់ខ្នល់ហេចឹងផ្លូវសាធារណៈអាខាងមុខដែលជាចំផ្លូវគឺអត់មានប្រជាជនមិនដើរណាមិនដើរខ្នល់ដល់ពេលដើរខ្នល់ប៉ះពៀគ្រោះថ្នាក់មិនប៉ះពៀប្រជាជនជារឿងមួយដែលយើងត្រូវរៀបចំអាហ្នឹងហើយបើគិតមន្ត្រីរដ្ឋាភិបាលឬក៏រដ្ឋាភិបាលគិតមិនដល់កន្លែងហ្នឹងអាញាអាញ៉ៃរហូតដល់2050ហ្នឹងក៏នៅតែអាញាអាញ៉ៃលើដើមដល់សារកំណើននៃការកើតរបស់មនុស្សយួនក៏កើតកូនមនុស្សចិនក៏កើតកូនមនុស្សខ្មែរក៏កើតកូនអាមនុស្សផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាយើងក៏នាំគ្នាកើតកូនពូនជាចៅម្នាក់3ម្នាក់4ម្នាក់5 3 4 5មនុស្សវាចាប់ដើមមិនត្រូវដាក់លើ8 10លានឡើងដល់25 30លានទៅកាន់តែកើនឡើងការកកស្ទះនៃទីក្រុងភ្នំពេញយើងនៅលេងកើតខ្ញុំមកបងប្អូនណាខ្ញុំនៅស្រែខ្ញុំធ្លាប់ទៅណាក៏ដោយជិះម៉ូតូម្នាក់ឯងបែរជាកន្លះម៉ោងមានឡាន2 3ក្រោយខ្នងខ្ញុំទៅដើមពេញលេងកើតទៅចុងមួយង៉ែប្រាំងមួយង៉ែប្រាំងហើយដល់ពេលអាម៉ោងពេលល្ងាចចុងណាន់ណាន់តាន់តាប់យើងសម័យឃើញបងប្អូនប្រទេសដែលជាប់ចរាចរណ៍ខ្លាំងជាងគេគឺប្រទេសថៃហើយបងប្អូនមិនជឿទៅបាងកកបើជាប់ចរាចរណ៍ម្ដងណាយ៉ាងតូច3ម៉ោងនៅនឹងអង្គុយលើឡាននឹងបើដើរលឿនជាងដល់កូនដើមមុនតែខ្ញុំអ៊ីម៉ាសនេមើលកម្ពុជាទី1ការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវរបស់យើងអត់មានរីកបានទេដោយសារប្រជាជនយកផ្លូវធ្វើជាកម្មសិទ្ធិរបស់គាត់ដូច្នេះហើយចេះតែរួមទៅធ្វើផ្លូវធ្វើបានមកផ្លូវមួយឡានជាគ្នានឹងគ្រោះថ្នាក់របស់កម្ពុជានៅថ្ងៃអនាគតគឺកើតឡើងខ្លាំងមែនទែនដោយសារទី1ប្រព័ន្ធរដ្ឋបាលខាងផ្នែកភូមិបាលរៀបចំមិនមានភាពច្បាស់លាស់ប្រជាជនគាត់រស់នៅក្នុងតំបន់ភ្លុកមួយអញ្ចឹងទៅគាត់ធ្វើផ្ទះលយមកបាត់ចិត្តឈឹងបាត់ចិត្តរបៀបម៉េចបាត់ចិត្តរហូតដល់លែងមានផ្លូវឡើងទឹកចូលហេបងប្អូនគ្រូថាថ្ងៃណាមួយដែលមានគ្រោះអគ្គីភ័យឆាបឆេះពឹបគឺឆេះខ្ទេចដោយសារទី1អាផ្លូវដែលចូលទៅវាពិបាកអត់គិតអំពីហានិភ័យនៅចំពោះមុខទេណាកម្ពុជាយើងគិតតែពីរឿងពេលបច្ចុប្បន្នរស់នៅស្រួលអត់គិតថាពេលដែលវាកើតហានិភ័យអគ្គីភ័យឆាបឆេះត្រូវចូលរបៀបម៉េចអំណងដែលជាគ្រោះថ្នាក់របស់កម្ពុជាទៅថ្ងៃអនាគតបើសិនជាយើងរៀបប្រព័ន្ធរដ្ឋបាលភូមិបាលគឺមិនច្បាស់លាស់ការរៀបចំទីតាំងឲ្យប្រជាជនរស់នៅនេះជាច្បាប់មួយដែលត្រូវតែរឹតបន្តឹងណាភូមិបណ្ណាក៏ដោយត្រូវមានផ្លូវទលំទលាយដែលអាចឡានជិះគ្នាបានចូលទៅឲ្យដល់កូនដៅអានទី1ទី2នៅក្បាលភូមិត្រូវមានទយោទឹកផុសឡើងយ៉ាងតូចក៏2គីឡូមានទយោទឹកមួយដែរសម្រាប់ឡានទឹកទៅបើកយកអាទឹកហ្នឹងយកទៅជួយសង្គ្រោះប្រជាជននៅពេលដែលកើត
អគីភ័យយើងមាននៅយើងមាននៅបងប្អូនបងប្អូនឯងស្ដាប់ការឡាយយើងមាននៅយើងមិនទាន់មានទេមានក៏មានចំនួនតិចដែរយើងនៅមានកម្រិតតែចំនួនតិចនេះហើយដែលធ្វើឲ្យឡានទឹកបែកបាញ់ទឹកហើយត្រូវចេញទៅឆ្ងាយមិនដឹងទៅដល់កន្លែងណាទេបានយកទឹកមកបាននេះប្រព័ន្ធរដ្ឋបាលភូមិបាលទៅរៀបចំមកកន្លែងហ្នឹងហេដ្ឋារចនាសម្ព័ន្ធគេរៀបកន្លែងហ្នឹងឲ្យស្អាតផ្លូវទលាយអាចចូលទៅបានបង្កនៅភាពងាយស្រួលក្នុងការឡានទឹកចូលឡានសង្គ្រោះចូលទៅដល់ទាន់ពេលវេលាអានឹងមួយដល់ពេលកម្ពុជាយើងបដ ாய் តាមយថាកម្មបដ ாய் ឲ្យប្រជាជនធ្វើអញ្ចឹងយកបានចំណីផ្លូវស៊ីផ្លូវរបស់រដ្ឋសពបែបយ៉ាងការកសាងផ្លូវចេះតែរួមទៅរួមទៅរួមទៅធ្វើឲ្យប្របាក់មិនមែនប្របាក់អ្នកណាទេប្របាក់ចុងក្រោយបើសិនជាគណៈបព្វជិជនបោះឆ្នោតនៅជាប់ទៅអាណត្តិក្រោយអាណត្តិក្រោយទៀតរហូតដល់2050គឺប្របាក់គណៈបព្វជិជនខ្លួនឯងហ្នឹងណាគេតែងតែនិយាយពាក្យមួយទោះបីមន្ត្រីរបស់ជើងក្រោមធ្វើខុសក៏គេមិនហ៊ានកាត់ដែរដោយសារអីទីមួយមន្ត្រីទាំងអស់ហ្នឹងគ្រប់គ្រងគណៈបព្វយើងបើសិនជាខុសហើយចេះតែដកចោលខុសហើយចេះតែដកចោលយូរយូរមន្ត្រីនឹងអន់ចិត្តលួចទៅគ្រប់គ្រងបកគេផ្សេងដូច្នេះហើយបកហ្នឹងក៏វាអត់មានចតុលដែរចាំបាច់បើសិនជាក្នុងករណីមិនកាត់ជំងឺនឹងចោលទេគ្រាន់តែយើងយកជំងឺនឹងទៅព្យាបាលវាទៅទោះបីតាមហារីវាមិនជាក៏ដោយអានេះខ្ញុំនិយាយតាមត្រង់ណាទោះបីជំងឺហាមហារីវាអត់ជាក៏ដោយព្យាបាលដោយដាក់ថ្នាំវាឲ្យវារស់ទៅចាំឲ្យដល់អាយុកាលវាងាប់ទៅអញ្ចឹងណាបើថាកាត់ចូលមិនបានទេពីព្រោះមន្ត្រីជើងក្រោមគឺជាគ្រឹះនៃគណៈបញ្ញោបាយយើងថាអញ្ចឹងពីព្រោះតែយើងគិតថាមន្ត្រីជើងក្រោមគឺគ្រឹះគណៈបញ្ញោបាយនេះហើយដែលយើងមិនហ៊ានកាត់មន្ត្រីយើងមិនអាចយកអភិក្រមមកកាត់មន្ត្រីអស់នឹងចោលកាត់ទៅមានការអត់ចិត្តកាត់ទៅហើយមន្ត្រីរត់ចោលគណៈបកទៅគ្រប់គ្រងបកគេផ្សេងវាជាផលវិបាកទៅថ្ងៃមុខដែរឃើញទេបងប្អូនចំណុចកន្លែងហ្នឹងបានយើងចង់និយាយអំពីរឿងទាំងអស់ហ្នឹងពីព្រោះតែការយកយល់ការយកយល់នេះហើយដែលធ្វើឲ្យសង្គមរបស់យើងមិនអាចរៀបចំប្រព័ន្ធច្បាប់ចូលទៅគ្រប់គ្រងលើប្រជាជនបានភាពយកយល់តែចូលទៅហើយគឺមិនអាចទៅរួចទេស្អីក៏ដោយការខົບគិតជាប្រព័ន្ធជារឿងមួយដែលយើងត្រូវកែលម្អអាការខົບគិតជាប្រព័ន្ធណាមានន័យថាលុយវិនិយោគវាមក20 30ម៉ឺនទៀតទៅទទួលបានវិនិយោគ20 30ម៉ឺនប៉ុន្តែវាមិនបានទៅដល់20 30ម៉ឺនក្នុងការធ្វើអារឿងហ្នឹងទេវាមានអំពើពុកលួយចូលទៅក្នុងហ្នឹងវាមានការកាប់កេងសោកប៉ាន់ពាក់ព័ន្ធនឹងប្រព័ន្ធអីផ្សេងផ្សេងដែលធ្វើឲ្យគម្រោងថវិកាជាតិឬក៏គម្រោងថ្នាក់ជាតិហ្នឹងភាគច្រើនធ្វើទៅវាមិនសូវជាប់លាប់ទេជាពិសេសគឺការកសាងផ្លូវហ្នឹងវាអត់ទៅជាប់បានដោយសារតែរឿងហ្នឹងអូខេបងប្អូនខ្ញុំនិយាយតែប៉ុណ្្នឹងទេកុំឲ្យនិយាយច្រើនខុសច្រើនជំរាបលាអរគុណ